Realmente. ស្ដីអ្នកទាំងអស់គ្នាខាងនេះយើងមកធ្វើត្រីជាជូរអែមញ៉ាំទាំងអស់គ្នានេះបន្លែរបស់យើងមានសាឡាត់ការ៉ុតប៉េងប៉ោះនេះម្ទេសធំនេះម្ទេសរបស់យើងមានចំនួន 3 ហើយនេះជាម្ទេសក្រហមហើយនេះជីស្លឹកខ្ទឹមហើយយើងមានត្រីរបស់ក្រហមចំនួន 1នេះនេះខមមែនតើតែបងយើងតាំងចាប់ដើមទៅមើលការធ្វើទាំងអស់គ្នា Hello, thằng dân phu hái gì chặt đào bạc đấy. Rồi đi vào dân tiếp. Bỏ đi. Anh ấy cũng chọn vào dưới. Rồi.
ឥឡូវចាប់ដើមញ៉ាំទាំងអស់គ្នានេះគួរចង់ញ៉ាំខ្លាំងណានេះនេះត្រីរបស់យើងមែនតើបាទបាទអ្នកនរគ្នាកុំភ្លេចណា subscribe នៅក្រោមរបស់វីដេអូរបស់ខ្ញុំផងហើយជួបគ្នានៅវីដេអូក្រោយបាយបាយ